សួស្តីបងប្អូនទាំងអស់គ្នាជាពិសេសម៉ាក់ថ្ងៃនេះហើយខ្ញុំចង់មកនិយាយអំពីរបៀបថាតើយើងគួរជ្រើសរើសម្សៅទឹកដោះគោរបៀបណាហើយអីដែលសំខាន់ហ្នឹងគឺចរាចរណ៍នៅក្នុងទីផ្សារឥឡូវយើងឃើញមានម្សៅទឹកដោះដែលចម្រាញ់ចេញពីទឹកដោះគោហើយម្សៅទឹកដោះដែលចម្រាញ់ចេញពីទឹកដោះពពែឥឡូវមានគេសួរខ្ញុំច្រើនមែនតើថាតើពីរហ្នឹងខុសគ្នារបៀបម៉េចហើយគួរថាយើងប្រើមួយណាល្អជាងនិយាយរួមទៅគឺអត់មានអីល្អជាងទឹកដោះម្ដាយទេសូម្បីតែកូនខ្ញុំរាល់ថ្ងៃក៏មុំទឹកដោះម្ដាយដែរប៉ុន្តែក្នុងនាមយើងជាម្ដាយមិនមែនបានន័យថាយើងមានសុខភាពឬក៏យើងមានស្ថានភាពដែលអំណោយផលឲ្យកូនយើងមុំទឹកដោះម្ដាយបានរហូតទេអញ្ចឹងបានជំរើសទី2ដែលយើងត្រូវគិតនៅពេលដែលយើងមាន baby គឺតើយើងគួរជ្រើសរើសម្សៅទឹកដោះរបៀបណាដែលស័ក្តិសមជាមួយនឹងកូនហើយនេះនៅក្នុងដៃរបស់ខ្ញុំខាងក្រោមខ្ញុំមានទឹកដោះគោប្រភេទ Burp ហើយខាងលើនេះគឺជាទឹកដោះពពែបងប្អូនទាំងអស់គ្នាធ្លាប់មើលវីដេអូខ្ញុំមុនណាដឹងហើយអីដែលខ្ញុំណែនាំឲ្យជ្រើសរើសនៅក្នុងម្សៅទឹកដោះសំខាន់ដំបូងដែលយើងត្រូវគិតគឺពពួក macro nutrition macro nutrition ហ្នឹងវាមានជាពពួកខ្លាញ់មានជាពពួកស្ករហើយមានជាពពួក protein ហើយយើងជ្រើសរើស3មុខធ្វើយ៉ាងណាឲ្យវាខិតជិតឬក៏ឲ្យវាក្បែរឬក៏ស្រដៀងជាមួយនឹងទឹកដោះម្ដាយកាន់តែស្រដៀងគឺកាន់តែល្អប្រភេទស្ករនៅក្នុងទឹកដោះម្ដាយគឺប្រភេទ lactose ប្រភេទស្ករនៅក្នុងទឹកដោះគោហើយនិងទឹកដោះពពែជាប្រភេទ lactose ដែរអញ្ចឹងប្រសិនបើយើងប្រើម្សៅទឹកដោះដែលមានប្រភេទ lactose ដែលយើងអាចមើលនៅក្នុងកន្លែងសារធាតុផ្សំគេនឹងបានណាគឺបានន័យថាយើងនឹងប្រើប្រាស់របស់ដែលខិតជិតទឹកដោះម្ដាយនឹងបានមួយត្រូវមើលថាគេប្រើ lactose ឬក៏គេប្រើប្រភេទស្ករផ្សេងប៉ុន្តែរវាងគោជាមួយនឹងពពែកម្រិត lactose ហ្នឹងគឺខុសគ្នាក្នុងទឹកដោះគោកម្រិត lactose ហ្នឹងគឺវាច្រើនជាងទឹកដោះពពែអញ្ចឹងអា lactose ហ្នឹងឯងដែលធ្វើឲ្យកូនរបស់យើងហ្នឹងជួនកាលគេហៅថាមាន wet fat បានន័យថាគាត់ផោមមកគាត់មានមកជាមួយនឹងលាមកកូនខ្ញុំពីមុនក៏ធ្លាប់មានអញ្ចឹងដែរអញ្ចឹងឥឡូវទោះបីជាខ្ញុំបាយដោះហើយក៏ខ្ញុំបញ្ចេញចោលអា formil ដែលសម្បូរដោយពពួក lactose ហ្នឹងចេញចោលសិនដើម្បីធ្វើយ៉ាងណាកុំឲ្យ lactose ច្រើនពេកកុំឲ្យកូនរបស់ខ្ញុំហ្នឹងវាហើមពោះកុំឲ្យក្មេងហ្នឹងគាត់គេហៅថា gassy ឬក៏ fussy ពេលដែលយើងបាយគាត់ហើយហ្នឹងគាត់ដូចវាថាមួម៉ៅយំមិនអីច្រើនអាហ្នឹងគឺមូលហេតុដោយសារពពួក lactose ហ្នឹងឯងអញ្ចឹងប្រសិនបើយើងជ្រើសរើសប្រភេទម្សៅទឹកដោះអាពពួកពពែវាមាន lactose តិចជាងអញ្ចឹងអាចជួយសម្រួលអារឿងក្មេងដែលគាត់មានខ្យល់ក្នុងពោះច្រើនឬក៏គាត់ផោមច្រើនឬក៏គាត់ fussy ពេលដែលគាត់មុំហើយហ្នឹងជាងពពួកទឹកដោះគោឥឡូវចំណុចមួយទៀតគឺយើងនិយាយអំពីរឿងប្រភេទ protein ប្រភេទ protein នៅក្នុងទឹកដោះម្ដាយគឺយើងសម្បូរអា protein ប្រភេទ casein A2 ហើយនៅក្នុងទឹកដោះគោក៏ដោយទឹកដោះពពែក៏ដោយគឺយើងមានប្រភេទ protein 2គេហៅថា casein A1 ហើយនិង casein A2 ប៉ុន្តែនៅក្នុងទឹកដោះពពែគឺយើងសម្បូរអាពពួក casein A2 ហ្នឹងវាច្រើនជាងអា casein A1 ដល់អញ្ចឹងទៅវាធ្វើឲ្យទឹកដោះពពែហ្នឹងវារៀងស្តៀងខិតជិតទឹកដោះម្ដាយជាងទឹកដោះគោពាក់ព័ន្ធនឹងរឿង protein ហ្នឹងឯងហើយអា casein A2 ហ្នឹងគឺជាប្រភេទ protein ដែលនៅពេលដែលកូនរបស់យើងមុំទៅវាជួយឲ្យរំលាយបានលឿនហើយបើកស្រូបបានលឿនអញ្ចឹងកូនដែលគាត់មានអាប្រព័ន្ធរំលាយអាហាររបស់គាត់ sensitive ហ្នឹងគឺនៅពេលដែលយើងឲ្យគាត់មុំជាមួយទឹកដោះពពែដែលមានអា A2 ហ្នឹងច្រើនណាគឺវាត្រូវហើយវាអាចល្អជាងពពួកទឹកដោះគោដែលវាមានអាពពួក casein A2 ហ្នឹងវាតិចជាងចំណុចមួយទៀតដែលបងប្អូនទាំងអស់គ្នាត្រូវចាប់អារម្មណ៍គឺប្រភេទខ្លាញ់នៅក្នុងទឹកដោះគោជាមួយខ្លាញ់នៅក្នុងទឹកដោះពពែមានដូចគ្នាប៉ុន្តែខ្លាញ់នៅក្នុងទឹកដោះពពែមានច្រើនជាងខ្លាញ់នៅក្នុងទឹកដោះគោអីដែលល្អពីខ្លាញ់នៅក្នុងទឹកដោះពពែគឺអា molecule ខ្លាញ់ហ្នឹងគឺវាទូចជាង molecule ខ្លាញ់នៅក្នុងទឹកដោះគោដល់អញ្ចឹងនៅពេលដែលកូនរបស់យើងមុំទៅអា molecule ទូចហ្នឹងគឺចង់វាស្រួលបំបែកជាងអាពួក molecule ធំដែលធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់កូនយើងហ្នឹងវាងាយស្រួលក្នុងការបំបែកចំណីអាហារហើយធ្វើ metabolic ទៅក្នុងខ្លួនអញ្ចឹងប្រសិនបើខ្ញុំសរុបឲ្យស្ដាប់ទៅដោះពពែគេរៀងគ្រាន់បើជាងហើយអញ្ចឹងបានប្រសិនបើយើងមើលនៅក្នុងទីផ្សារពពួកទៅដោះពពែរៀងមានតម្លៃថ្លៃជាងពពួកទៅដោះគោដែរប៉ុន្តែសួរថាតើគ្រប់គ្នាត្រូវហក់ទៅប្រើទៅដោះពពែទាំងអស់តែម្ដងអត់ទេយើងត្រូវសិក្សាដឹងថាតើកូនរបស់យើងអាការៈរបស់គាត់របៀបម៉េចជួនកាលកូនរបស់យើងក៏អត់មាន sensitive tummy អត់មានរបៀបថាប្រព័ន្ធរំលាយអាហារគាត់ពិបាកទេដល់អញ្ចឹងយើងជ្រើសរើសជាមួយការប្រើទៅដោះគោក៏អត់មានបញ្ហាអីដែរគ្រាន់តែយើងត្រូវជ្រើសរើស brand ឲ្យបានត្រឹមត្រូវតែប៉ុណ្្នឹងឯងចំណុចដែលអត់ល្អពីទៅដោះគោក៏ដោយទៅដោះពពែក៏ដោយហ្នឹងគឺយើងអត់អាចប្រើបានចំពោះក្មេងដែលគាត់មាន lactose intolerance ទេប្រសិនបើគាត់មាន lactose intolerance ណាសូម្បីតែទៅដោះម្ដាយក៏គាត់មុំមកបានដែរអញ្ចឹងគាត់ត្រូវតែមុំទៅដោះដែលគេហៅថាចម្រាញ់ចេញពីពពួកសណ្ដែកវិញប៉ុន្តែអីដែលខកពីទៅដោះសណ្ដែកគឺនៅពេលដែលគាត់មានអា G6PD ដែលជាជំងឺបែកគ្រាប់ឈាមម្យ៉ាងនៅពេលដែលគាត់ញ៉ាំពពួកសណ្ដែកហ្នឹងអាហ្នឹងកូនហ្នឹងគឺញ៉ាំពពួកទៅដោះសណ្ដែកអត់បានវិញហើយករណីមួយទៀតដែលយើងហៅប្រើពាក្យថាជា Cow meal allergy ណាអញ្ចឹងប្រសិនបើគាត់មានករណី Cow meal allergy ហ្នឹងណា
គ្រូពេទ្យខាងផ្នែកអាឡែស៊ីក៏គេអត់ណែនាំឲ្យប្រើទឹកដោះគោឬក៏ទឹកដោះពពែដែរដោយសារតែប្រូតេអ៊ីនវាស្តៀងគ្នាពេកអញ្ចឹងកូនហ្នឹងគឺត្រូវរកទឹកដោះផ្សេងទៀតដែលអត់មានអាពួកប្រូតេអ៊ីនគោឬក៏អត់មានពពួកប្រូតេអ៊ីនពពែអញ្ចឹងថ្ងៃនេះខ្ញុំសរុបឲ្យស្ដាប់ខ្លីៗពាក់ព័ន្ធនឹងថាតើទឹកដោះគោជាមួយទឹកដោះពពែហ្នឹងខុសគ្នារបៀបម៉េចអញ្ចឹងម៉ាក់ឬក៏ប៉ាទាំងអស់គ្នាដែលគាត់ព្យាយាមរើទឹកដោះឲ្យកូនគាត់មុំហ្នឹងគឺគាត់ត្រូវយល់ឲ្យច្បាស់មិនត្រឹមតែយល់ច្បាស់ថាប្រភេទ brand អីល្អឬក៏អត់ពាក់ព័ន្ធជាមួយនឹងម្សៅទឹកដោះទេគឺគាត់ត្រូវយល់ថាតើកូនរបស់គាត់មានអាការៈមានស្ថានភាពរបៀបម៉េចហើយមានជំងឺអីប្រចាំខ្លួនឬក៏អត់ទើបធ្វើឲ្យការជ្រើសរើសម្សៅទឹកដោះរបស់គាត់នឹងបានត្រឹមត្រូវប៉ុន្តែដូចខ្ញុំផ្ដាំអញ្ចឹងអត់មានអីឈ្នះទឹកដោះម្ដាយទេប៉ុន្តែអីដែលសំខាន់គឺការដែលយើងជ្រើសហាជម្រើសទី2ហ្នឹងគឺត្រូវជ្រើសរើសឲ្យបានប្រយ័ត្នអូខេថ្ងៃនេះចង់ចែកម្លែកប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងរឿងទឹកដោះដោយសារឆ្លងទន្លេហើយគឺមានអ្នកសួរច្រើនមែនតើពាក់ព័ន្ធរឿងថាម្សៅទឹកដោះគោអីល្អទឹកដោះគោទឹកដោះពពែទឹកដោះសណ្ដែកដល់អញ្ចឹងទៅខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយក្នុងការសម្រេចចិត្តរបស់ម៉ាក់ឬក៏ប៉ាទាំងអស់គ្នាអរគុណច្រើនថ្ងៃក្រោយជួបគ្នាទៀតណាបាយបាយ